បានរៀបចំប្រព័ន្ធការពាររន្ទះក្នុងទីតាំងលើដីសម្រាប់ធ្វើចំណតរថយន្ត លោកអ្នកសប្បុរសជាទីមេត្រីរន្ទះគឺជាបាតុភូតធម្មជាតិអាកាសនីកើតចេញអំពីពពកនៅលំហអាកាស វិអាចកាត់ឡើងក្នុងទម្រង់ផ្សេងៗគ្នាដូចជាកាត់ឡើងរវាងពពកនិងពពកនិងរវាងពពកជាមួយនឹងដីជាទូទៅរន្ទះកើតមានពេលផ្ទៃមេឃរកកលភ្លៀងសំឡេងរបស់រន្ទះឬពេលពេញវេហារន្ទះពេលបញ្ចេញអនុភាពម្ដងៗគេតែងហៅថារន្ទះបាញ់រន្ទះបាញ់អាចឆក់យកជីវិតសត្វរុក្ខជាតិតូចធំសំណង់អាគារជាពិសេសគឺមនុស្សតែម្ដងបើសិនជាមិនប្រុងប្រយ័ត្ន រន្ទះនឹងបាញ់អាស្រ័យលើទីតាំងឬកន្លែងណាដែលមានម៉ាក់ខ្ពស់ដូចជាដើមឈើបង្គោលអគ្គិសនីនិងម៉ាស់ដីអាស្រ័យហេតុនេះហើយទើបព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសជាព្រះគ្រូចន្ទិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នៅក្នុងថ្ងៃព្រហស្បតិ៍ 9 កើតខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2005ដែលមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការេមានតម្លៃ6000រៀល ស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1,85,000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ